បងអូនខ្ញុំញ៉ាំអានេះខ្ញុំញ៉ាំ fiber នេះជាប្រចាំមុនពេលជប់គេងរាល់ថ្ងៃមកកញ្ចប់មកកញ្ចប់រាល់ថ្ងៃឥឡូវអស់ហើយហើយយ៉ាងហ្នឹងមានអីបងប្អូនមើលភ្ញាក់ថាភ្ញាក់ខ្ញុំទៅសងថ្ងៃមិញបងប្អូនចាំមើលខ្ញុំកំងម្ដង2ប្រអប់2ប្រអប់ទេអត់កំងច្រើនទេខ្ញុំមកតែខ្ញុំញ៉ាំជាប្រចាំសល់ត្រឹមមកកញ្ចប់2កញ្ចប់អីខ្ញុំចាប់ផ្ដើមកំងទៀតហើយនេះបត់ជើងស្រួលបងប្អូនញ៉ាំហ្នឹងពេលញ៉ាំសាច់ច្រើនក៏ភ័យខ្លាចបោះក្បាលពោះដែរព្រោះអីគឺញ៉ាំ fiber នេះហើយបត់ជើងមកលេងនេះហើយឲ្យមកមើលចាំមើលបងប្អូនខ្ញុំទៅតែទិញ2ខែ3ខែមុននេះសពុតកបោយនេះខ្ញុំស្លៀកល្មមហើយឥឡូវជាមួយខ្ញុំមកលោបងប្អូនមើលខ្ញុំទៅតែលោមិញឃើញឈៀកខ្លួនឯងយោភ្ញាក់ព្រើតហ្មងថាខ្លួនឯងស្គមហ៎មកចាំមើលនេះហើយសពុតកបោយហ្នឹងមិនចកេះយឺតទេបងប្អូននេះអ៊ុយមិនចកេះយឺតទេចាខ្ញុំទិញមកល្មមក្លឹបហ្មងសពុតកបោយហ្នឹងហើយឡើយមើល2ខែ3ខែមុនសោះសាកមើលបងប្អូននេះនេះឥឡូវយកអីមកស្លៀកចូលឆ្នាំហ្នឹងអត់មានអីស្លៀកទេច្បាស់ជាត្រូវទិញទៀតហើយនេះបងប្អូននេះមែនខ្ញុំផតពោះហ្នឹងនេះនេះពោះរបស់ខ្ញុំហើយឡើងចឹងអូយស្លៀកមកទៅនេះបើសិនជាស្លៀកចុះទៅក្រោមនេះណាគេស្លៀកសពុតកបោយចេះអូគេត្រូវស្លៀកចឹងហើយអឺមើលនេះខ្ញុំញ៉ាំជាប្រចាំញ៉ាំរាល់ថ្ងៃមកអត់បានទេមុនពេលចូលគេងអូយសាហាវមកអីហើយមើលឲ្យធ្វើមិនទៅឥឡូវហ្នឹងបាក់ទិញស្ពតថ្មីមួយទៀតយកអាចកេះទូចអានេះស្លៀកលេងកើតដែរនេះអូមិនស្មានតែខ្លួនឯងស្រកដល់ថ្នាក់ហ្នឹងសិននេះអត់ដែរផ្លិញគីឡូទេអត់ដែរធំទេនេះបងប្អូនកាលខ្ញុំញ៉ាំមុនដំបូងខ្ញុំញ៉ាំអស់2ប្រអប់ហើយខ្ញុំកំង2ប្រអប់ទៀតញ៉ាំអស់4ប្រអប់ចាប់ផ្ដើមអស់4ប្រអប់ហ្នឹងគឺឃើញផលនេះតែមិនមែនស្រកវពុបដូចគេអីគេថ្នាំស្រកអត់ទេអានេះហ្នឹងសំក្បាលពោះព្រោះខ្ញុំធំតែក្បាលពោះទេចាប់ផ្ដើមញ៉ាំអស់4កញ្ចប់គឺអស់4ប្រអប់ចាប់ផ្ដើមដឹងថាខ្លួនឯងក្បាលពោះធំអូយសប្បាយចិត្តសប្បាយចិត្តណាស់ចកេះឥឡូវមកក្តាប់